បាទសូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលនិយមប្រើប្រាស់បណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទក្នុងគណៈពេលនេះដែរខ្ញុំបាទនឹងមានអត្ថបទព័ត៌មានមួយបាទដែលមានចំណងជើងថានោះមិនទាន់ចប់ទេតបិតឪពុកម្ដាយក្មេងរងគ្រោះសោកចិត្តបញ្ចប់ត្រឹមសំណងបាទពេលនេះលោកពេជ្រស្រស់និងមេឲ្យមេធាវីរបស់លោកប្រដងយុវតីទំនើងទាំង4នាក់នេះម្ដងបាទនឹងហើយលោកពេជ្រស្រស់បាទបានប្តឹងយុវតីទំនើងទាំង4នាក់នេះម្ដងហើយបាទនោះវើវើហើយរឿងនេះមិនចប់មិនងាយចប់ទេបាទនឹងហើយតើតែសង្កត់ធ្ងន់តិចបាទបានកើតមិនអញ្ចឹងទេនៅតែមានក្មេងទំនើងកាន់តែសម្បូរទៀតបាទមុននឹងចូលទស្សនានៅអត្ថបទនេះសូមជួយ Subscribe Like និង Share ដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានថ្មីថ្មីរៀងរាល់ថ្ងៃក្មេងស្រីចំនួន4នាក់ដែលសមត្ថកិច្ចបាននាំយកទៅសួរនាំការពីសាមញ្ញពាក់ព័ន្ធករណីប្រើអំពើហិង្សាលើក្មេងស្រីសិស្សវិសាបាទវិជាល័យផ្សារដើមស្កូវបាទហើយថតរូបបង្ហោះផ្អើពេញបណ្ដាញសង្គមសមត្ថកិច្ចបានកោះហៅភាគីពាក់ព័ន្ធនិងអាណាព្យាបាលទាំងអស់ដើម្បីដោះស្រាយហើយឪពុកម្ដាយឬអាណាព្យាបាលរបស់ពួកគាត់សូមសំព្រមពរឲ្យការអប់រំណែនាំនិងធ្វើកិច្ចសន្យាបញ្ឈប់និងមានលើកក្រោយបាទចំពោះមុខម្ដាយឪពុកនិងមុខសមត្ថកិច្ចបាទលោកប៊ុនសាសាហៅបាទទីវា1បាទនាយកនាយកការយាល័យនគរបាលខណ្ឌបាទកម្រិតស្រារាជធានីភ្នំពេញបានឲ្យដឹងថាបាទបានប្រាប់ឲ្យកសែតស្រុកឲ្យដឹងនៅរសៀលថ្ងៃទី17ខែមករានេះថាភាគីបង្គោលបានយល់ព្រមទទួលកំហុសនិងសូមទោសចំពោះមុខសមត្ថកិច្ចហើយភាគីរងគ្រោះនិងឪពុកម្ដាយមិនប្តឹងផ្ដាល់អីនោះទេដោយសូមឲ្យភាគីរបាទវាយកូនគាត់ធ្វើកិច្ចសន្យាបញ្ឈប់មិនឲ្យមានលើកក្រោយទៀតឡើយការអប់រំនិងកិច្ចសន្យាបានធ្វើឡើងចំពោះឪពុកម្ដាយនិងអាណាព្យាបាលគ្រប់ភាគីទាំងអស់ដោយគ្មានការបង្ខិតបង្ខំបាទលោកបន្តថាករណីនេះបាទសមត្ថកិច្ចមិនបញ្ជូនបាទសំណុំរឿងនោះទៅកាន់តុលាការឡើយព្រោះពួកគេសុទ្ធតែជាអនិកជននៅឡើយបាទពាក់ព័ន្ធទៅនឹងរឿងរ៉ាវលើពេជ្រស្រស់ប្រធានគណៈបព្វយុវជនកម្ពុជានិងសមាជិកឧបត្ថម្ភក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់មុននេះបន្តិចបានឲ្យដឹងថាត្រយៈទំព័រ Facebook ផ្លូវការរបស់លោកបែបនេះថាខ្ញុំនឹងដាក់មេធាវីរបស់ខ្ញុំប្រឹងក្មេងទំនើង4នាក់ប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌទៅលើតុលាការដោយមិនអាចយកលុយមកបញ្ចប់រឿងបានទេបើពុំនោះទេនឹងកើតក្មេងទំនើងពេញស្រុកខ្មែរមិនខានឡើយច្បាប់គឺជាច្បាប់ច្បាប់សម្រាប់មនុស្សមិនបាទមិនគ្រប់អាយុក៏មានចែកដែរបញ្ជាក់មិនមែនខ្ញុំឆ្លោះជាមួយក្មេងទេប៉ុន្តែបាទត្រូវតែពង្រឹងច្បាប់គឺដើម្បីថែរក្សានៅសណ្ដាប់ធ្នាប់សង្គមបាទហ្នឹងហើយឥឡូវលោកពេជ្រស្រស់បាទបានធ្វើបានដាក់ពាក្យបណ្ដឹងបាទមេធាវីដើម្បីក្មេងស្រីទំនើងទាំង4នាក់នេះទៀតហើយបាទរឿងនេះមិនទាន់ចប់ទេបាទអត្តបទព័ត៌មានខ្ញុំបានជម្រាបជូននៅក្នុងលេខនេះសូមចប់តែប៉ុណ្ណេះបាទសូមអរគុណ